សម្រាប់ព្រះភិក្ខុនិមន្តក្រោកឡើងពេលចិត្តភ្លឺហើយបត្តរីរាងកាយរួចធ្វើវត្តក្នុងបរិវេណនៃចេតិយជាដើមគង់អង្គុយលើអាសនៈដ៏ស្ងាត់នឹកក្នុងចិត្តថាសូមឲ្យពួកភិក្ខុក្នុងវិហារនេះមានសេចក្តីសុខមិនមានពៀមិនមានការបៀតបៀនដល់គ្នានឹងគ្នាចុះឈ្មោះថាមេត្តាមេណូកម្មសម្រាប់គ្រហស្ថការធ្វើទុកក្នុងចិត្តថាសូមព្រះគុណម្ចាស់ទាំងឡាយគង់នៅក្នុងព្រះភ្នោះឲ្យជាសុខចុះប្រះចាកពៀប្រះចាកការបៀតបៀនដល់គ្នានឹងគ្នានេះឈ្មោះថាមេត្តាមេណូកម្មចំពោះមេត្តាកាយកម្មមេត្តាវចីកម្មក្នុងទីចំពោះមុខទាំងក្នុងទីកំបាំងមុខក៏គួរជ្រាបបានចំណែកមេត្តាមេណូកម្មក្នុងទីកំបាំងមុខព្រោះគិតក្នុងចិត្តក៏គួរជ្រាបបានដែរប៉ុន្តែចំពោះមេត្តាមនោកម្មក្នុងទីចំពោះមុខតើដូចម្ដេចគឺក្រសែភ្នែកដែលប្រកបដោយមេត្តានិងការសម្លឹងមើលដោយទឹកមុខស្រស់បោះត្រជាក់ត្រជុំដោយប្រការដូច្នេះឯងបញ្ញាមួយទ្របមួយគេឈ្មោះមួយចងមិត្តមួយបាននៅបញ្ញាព្រោះការស្ដាប់ល្អទ្របបានតាមធัวប្រឹងរោគទុកដាក់គេឈ្មោះក្រអូបអបដោយសច្ចៈចងមិត្តគ្រប់ថ្នាក់សំស័កព្រោះទៀនមនុស្សយើងដែលស្រឡាញ់គ្នាគឺយល់ចិត្តគ្នាចេះសម្រួលចិត្តគ្នាទៅវិញទៅមកនិងមើលថែគ្នាកល្យាណមិត្តសំខាន់ណាស់ប្តីប្រពន្ធល្អក៏ជាកល្យាណមិត្តនឹងគ្នាដែរមនុស្សយើងរស់នៅបានដោយសារខ្យល់អាកាសដកដង្ហើមគឺថាខ្វះខ្យល់ដក 2-3 នាទីក៏ត្រូវស្លាប់ប៉ុន្តែយើងសឹងតែភ្លេចបច្ច័យដ៏សំខាន់មួយនេះទៅហើយយ៉ាងណាមិញមនុស្សយើងមិនអាចរស់នៅបានដោយខ្វះការស្រឡាញ់គ្នាទៅវិញទៅមកដូច្នេះហើយយើងមិនត្រូវភ្លេចសេចក្តីល្អសេចក្តីស្រឡាញ់របស់អ្នកណាមួយទេព្រោះនេះជាបច្ច័យដ៏សំខាន់សម្រាប់ឲ្យយើងបានរស់គឺសំខាន់ជាងខ្យល់អាកាសសម្រាប់ដកដង្ហើមទៅទៀតព្រោះថានេះជាតួគុណ